សម្រាប់ការប្រកួតខិកនេះជាលើកទីម៉ានដែរសម្រាប់គឺជាលើកទី1សម្រាប់អាជីវកម្មលើកទី1ទេបាទអត់តែពូសោះចាំបើមានការរៀបចំឲ្យបងលេងខិកស៊ីងទៀតមិនដែរបាទសម្រាប់ខ្ញុំបើខ្ញុំមានអ្នករៀបចំឲ្យខ្ញុំគូទីស៊ីងខ្ញុំសុំពេលយ៉ាងតិចកន្លះឆ្នាំមកខ្ញុំអត់ពូបានអញ្ចឹងហើយយើងយើងត្រឡប់តាមពូគុណខ្មែរអញ្ចឹងយើងជិញ្ចូវយឺតណាបាទខ្ញុំតបពូនៅសុកទេបាទខ្ញុំដឹងថាច្បាប់ប្រទេសគេហើយនឹងលក្ខណៈពូប្រទេសគេគឺវាពិបាកមែនទេបាទយោយនេះម្ដងហាងជុំម្នាក់គេនោះដូចបងមិញលឿនអូឡងមិញលឿនមែនអាយោយមកធ្វើអីដែរមកហាងម៉ូតូបងស៊ូសោអីយ៉ាអុយលឿនម៉ូតូតែទេមិនដែរមកបងអត់ដែរមកអត់ដែរមកតែធ្លាប់ជិះកាន់ហ្នឹងឯងបាទធ្លាប់ជិះកាន់ហាងគាត់ទៅជាក្រដងដែរខ្ញុំណែបងសាទូហើយថានឹងថ្ងៃណាមួយមកគាត់ដែរគាត់លេងឥឡូវបានមកវិញមើលបងឆ្លាញ់មកគ្រឿងណាមកទៅយើងទៅមកទៅសាច់អមដៅដៅតាមតាមទៅតាមមកលេងដែរខ្ញុំទៅម៉ូតូឲ្យខ្ញុំឆ្លាញ់ណាយកទាំងអស់បាទបងមិនដែរបងការប្រកួតនៅចិនដូចជារឿងលឿនណាបងបាទសម្រាប់ការប្រកួតចិនគឺលឿនហ្មងខូចជើងមកគេយើងយំទៅយើងអត់សូវដឹងឲ្យសូវអានេះអាទី10ប្រពន្ធគីបុកស៊ីងគេបងគាត់និយាយទៅទំហំអាចំនួនជើងគាត់ហ្នឹងមិនដែរបងយំទៅខ្ញុំស្គាល់ប្រពន្ធជាមួយកីឡាករខ្មែរយើងច្រើនហើយកីឡាករម្នាក់ហ្នឹងគឺអាវុធគាត់ធ្ងន់ដូចកីឡាករផលប្រព័ន្ធអញ្ចឹងអូគាត់ទៅកីឡាករគាត់ឆក់ទៅបាទគាត់ឆក់ទៅគ្រប់លូនហ្មងចំណឹងវារបងទៅប្រកួតនេះយើងមានបានមើលវីដេអូនៃការប្រកួតរបស់គាត់បាទសម្រាប់ខ្ញុំដេកមើលរងសឹងរងថ្ងៃខ្ញុំឲ្យហាត់ចឹងដេកមើលពីច្បាប់នៃការប្រកួតបាទការប្រកួតខ្មែរស៊ីរបស់គាត់ចឹងណាឲ្យយើងដឹងថាអាការប្រកួតខ្មែរស៊ីគឺវាមិនខ្លះចឹងណាបាទដឹងថាគាត់ជើងខ្លួនដែរបងមុននឹងទៅប្រកួតដឹងខ្ញុំដឹងថាយូរទៅពីមុនគាត់ធ្លាប់ប្រកួតមកនៅប្រទេសខ្មែរយើងប្រកួតជាមួយកីឡាករបងឡាវចឹងឡាយត្រាចឹងណាតែគាត់ឈ្នះឡាយត្រាចឹងណាតែទៅដល់យើងមិនបងយើងគប់គាត់និយាយថាគាត់ប្រែប្រួលខ្លាំងឬមួយក៏គាត់នៅប្រែអាចបាច់ចាស់ទៅដែរបាត់យើងនិយាយខ្លួនយំកាលាហ្នឹងក៏គាត់គាត់មិនដែរហើយក៏គាត់ជើងមិនដែរគាត់ជើងចឹងហើយគាត់ថយចឹងហ្មងបាទយំនៅកាលាហ្នឹងទីលក្ខណៈថាគេលឿនហើយគេត្រឡប់អាចប្រពូតវិទ្យាសាស្ត្រគេចឹងវាលះហ្នឹងលឿនវាហ្មងទៅនេះទៅប្រកួតភីបុកស៊ីងហ៎បងបាទប្រកួតភីបុកស៊ីងបងចុះបងបើសិនជាថ្ងៃណាមួយរៀបចំឲ្យបងសុខសឹកគាត់ប៉ុន្តែលក្ខណៈកូនខ្មែរវិញបងគិតមិនដែរបាទសម្រាប់ខ្ញុំបងខ្ញុំបងគាត់មកប្រកួតនៅសុខខ្មែរហើយប្រកួតលក្ខណៈភីបុកស៊ីងគឺខ្ញុំសប្បាយចិត្តខ្ញុំគួរស្វាគមន៍គាត់ហើយណាមួយទៀតខ្ញុំពេលដែលខ្ញុំតបប្រកួតជាមួយគាត់នៅប្រទេសចិនហ្នឹងពេលចុះវិប្រកួតវិញខ្ញុំសុំគាត់ថាសួរគាត់ថាទៅមកប្រកួតសុខខ្មែរអត់លក្ខណៈគុណខ្មែរគាត់ថាគាត់ណូគាត់អត់ប្រកួតទេគាត់ថាលក្ខណៈគីបុកស៊ីងគាត់មកគាត់មកអ្នកណាក៏បានដែរឲ្យតែគីឡូ63និង65អញ្ចឹងមានន័យថាគាត់អត់ហ៊ានមកប្រកួតគុណខ្មែរទេបាទគាត់ប្រកួតទេបើគីបុកស៊ីងគាត់ប្រកួតបាទនិយាយទៅអាចគាត់ខាច់កែងទៅយើងបាទហ្នឹងហើយប្រហែលចឹងដែរបងហើយខ្ញុំសួរគាត់ទីដងគាត់ថាគាត់អត់មកទេបាទប្រកួតគុណខ្មែរគាត់មកបើថាប្រកួតលក្ខណៈគីបុកស៊ីងគឺគាត់មកបងសូមឆ្ងាយពីនឹងបន្តិចតើតើការប្រកួតជំនាញណាបាទប្រកួតគុណខ្មែរយើងទៅប្រកួតនៅប្រទេសជប៉ុនខ្មែរយើងកញ្ញាក៏ដឹងដែរបងបាទបាទវាបានទស្សនាបងបាទយើងដឹងជំនាញគឺមើលទាំងអស់បងមើល3គូខ្មែរយើងអស់3គូបាទចាប់អារម្មណ៍គូណាជាងគេបងបាទសម្រាប់ខ្ញុំគឺខ្ញុំអ្វីខ្ញុំចាប់អារម្មណ៍គឺខ្ញុំចាប់អារម្មណ៍គូ
អេអមរិនអេអមរិនហ្នឹងបន្ថងបន្ថងបាទបើពេញសម្បត្តិអាហ្នឹងយើងអាចតាមដឹងបាទថាយើងដឹងលទ្ធផល 80-90% មុនណាសម្បត្តិមួយឈ្នះបាទដោយការទុតិយបងបងប្អូននៅខាងសង្គមណាគេទុតិយថាសម្បត្តិ60% 60%ដោយ 63% ទៅលើសម្បត្តិហ្នឹងហើយបងចំពោះការផ្លាត់របស់វ៉ាន់ថងបសំមិននេះបងមើលឃើញចំណុចខ្វះខាតនេះកន្លែងណាបាទសម្រាប់វ៉ាន់ថងមកខ្ញុំមើលការប្រកួតគាត់ទឹកមួយគាត់អត់សប្រយ័ត្នណាស់ទេបងគាត់ជិញចូលវាយលឿនទៅកាលាហ្នឹងគឺប្រទេសគេជនជាតិជប៉ុនហ្នឹងគឺអាសាប្រើបាញ់បាទអាសាប្រើបាញ់ណាស់តែយើងទឹកមួយយើងអត់សូវយល់ទៅកាលាគ្រប់រូបទឹកមួយយកអត់សប្រយ័ត្នទេយើងជឿលេងតែពេលគេជិញក្បាច់មកមួយដឹងមួយហ្មងគឺចង់ទឹកបាទទឹកមួយបងផលផលហ្នឹងគាត់ត្រឡប់កាលាសក់ខ្មៅយើងគឺទឹកមួយគាត់ធ្វើលេងតែពេលនេះគេអត់លេងហ្នឹងគេយំតែគេអាវុធមកគឺជិញមកហ្មងចុះបើយំមិញបើសិនជាផត់ទឹកមួយហ្នឹងបងគិតមិនដែរខ្ញុំគិតថាគូល្អមើលបងអមើលខ្លាំងគេថាទឹកមួយគាត់រៀងគាត់អត់ទៅរៀងប្រយ័ត្នតិចមិនបាទទឹកមួយដោយសារទឹកមួយគាត់នៅ step ទុំនេះដែរគាត់សប្រយ័ត្នបើថាគាត់បានប្រយ័ត្នថយគាត់នេះគឺខ្ញុំថាអត់ស្លាប់ហើយបងបានកាលាបានថងទឹក2ទឹក3គឺគាត់ទិញវាយហ្មងបាទខ្ញុំបើសិនជាផត់ទឹកមួយអាចនឹងបានផងគ្រប់លើវិញហ៎បងបាទបងបាទបងមានអីលើកទឹកចិត្តដល់បានថងទេបាទសម្រាប់ខ្ញុំឡងវិញលើសូមកីឡាករបានថងកុំបាក់ចិត្តយល់មកកីឡាវាមានឈ្នះមានចាញ់ហ៎បងហើយដូចខ្ញុំអញ្ចឹងជិះទៅក្រៅបើជិះទៅក្រៅពីរដងឈ្នះម្ដងចាញ់ម្ដងអញ្ចឹងហើយដល់លើកមុនបើឈ្នះនៅទៅថៃទៅទៅនេះទៅចិនគឺចាញ់គេនេះទៅបងចាញ់បានពីរដងបាទពីរដងហ្នឹងទៅថៃហ្នឹងប៉ះកីឡាករណាដែរបងអូថៃប៉ះកីឡាកររ៉េមโบបងបាទរ៉េមโบតែហ្នឹងគាត់ពងល្អពងឡើដែរព្រោះអីកាលាហ្នឹងគាត់ឆ្លប់វ័យនៅប៉ុស្តិ៍កម្មវិធី Super Champ ហ្នឹងគឺគាត់វ័យបានអៅមីសអៅអីចឹងណាបងបាទហើយរូបគឺគាត់ខ្ញុំគួរយល់ទៅតបមួយខ្ញុំគួរថាបានតែ20ជើងដងហើយខ្ញុំទៅគួរជាមួយគាត់ដើម្បីគួរខ្ញុំឆ្នាំគាត់ខ្ញុំឆ្នាំបន្ទួយបាទឆ្នាំបន្ទួយបងសម្រាប់ការប្រកួតគិកនេះជាលើកទីម៉ានដែរសម្រាប់គឺជាលើកទី1សម្រាប់ជាវលើកទី1ទេបាទអត់ដែលពូសោះចាំបើមានការរៀបចំឲ្យបងលេងគិកស៊ីងទៀតមិនដែរបាទសម្រាប់ខ្ញុំបើខ្ញុំមានអ្នករៀបចំឲ្យខ្ញុំប្រកួតគិកស៊ីងខ្ញុំសុំពេលយ៉ាងតិចកន្លះឆ្នាំមកខ្ញុំអត់ប្រកួតបានអញ្ចឹងហើយយើងជិះត្រឡប់តាមប្រកួតគុណខ្មែរអញ្ចឹងយើងជិះចូលយូរទៅបាទខ្ញុំតបប្រកួតទៅសុខទេបាទខ្ញុំដឹងថាច្បាប់ប្រទេសគេហើយនឹងលក្ខណៈប្រកួតប្រទេសគេគឺវាពិបាកមែនទេបាទអញ្ចឹងមានន័យថាឥឡូវនេះបងចាប់ដើមវត្តពីគិតនឹងដែរបាទបាទសម្រាប់ឲ្យលឿនបងបាទបាទសម្រាប់ឲ្យលឿនជាងមុនមកយកខ្ញុំមើលតើមើលខាងកីឡាករនៅប្រទេសគេពូតគឺគេលឿនមែនទេគេលឿនហ្មងគឺបងសម្រាប់ការចេញអាវុធនោះបងគិតថារៀងពិបាកឯងសម្រាប់បងព្រោះដោយសារអីយើងប្រកួតជាលក្ខណៈធ្លាប់ពួតជាលក្ខណៈគុនខ្មែរអញ្ចឹងណាទៅពេលមកគិកអញ្ចឹងបងរៀងពិបាកនឹងការចេញអាវុធយំទៅខ្ញុំពិបាកយើងពិបាកថាថាយើងធ្លាប់ចេញអាវុធទៅ2-3 ដែលយើងចេញទៅខ្លាចអាខុសគេមិនមានអញ្ចឹងណាបងតែពេលយើងទៅយើងក្នុងការជាពុទ្ធគឺវាពិបាកហ្មងវាតឹងហ្មងយើងតែពេលចេញទៅវាខ្លាចខុសទៅគេបណៃទីតែបណៃគេថាតែយើងគេបណៃ3ដងគេថាយើងចោះហើយអញ្ចឹងណាបងហើយអារម្មណ៍មួយគឺអារម្មណ៍ចិត្តវាអត់លះហើយថា
ធ្វើអីក៏អត់លះផងនៅតែភ័យថាគេពមៀននៅគេតែគេពមៀនអញ្ចឹងតែហ្មងចាំមានធ្លោយទៅកែងចូលកែងយល់អីហ្នឹងអត់ហងអត់យើងយើងហ្នឹងអារម្មណ៍យើងគិតតែបដោតអញ្ចឹងដល់ដល់ផ្លាច់តែច្រឡំបីកែងដល់ច្រឡំបីកែងបីមួយទៅគេថាឲ្យអញ្ចឹងទៅបងលឿនមកទល់ពេលនេះបងដូចជាមានខ្សែក្រវ៉ាត់គ្រុឌមួយខ្សែដែរបាទបងបាទសម្រាប់គឺមានខ្សែក្រវ៉ាត់គ្រុឌមួយខ្សែទម្ងន់ប្រហែលដែរបងសម្រាប់គឺទម្ងន់63កន្លះបងតាមដឹងខ្សែក្រវ៉ាត់គ្រុឌនីមួយៗតាមប្រភេទគីឡូតែតែមានការដាក់ដំណាំដែរបាទបងបាទបាទបងបើមានគេចង់ដំណាំបងមិនដែរបាទសម្រាប់ខ្ញុំគឺទម្ងន់63កន្លះតែណាក៏បានបងខ្ញុំស្វាគមន៍យានិចមិនបន្តបងចង់ឲ្យមានការដំណាំខ្ញុំទៅខ្សែក្រវ៉ាត់ខ្ញុំបានអ្វីដែលបានមកខ្ញុំទៅតែការពៀបានលើកជាលើកទី2ទេបងលើកទី1ជាមួយកលាករសុវិស្នាលើកទី2ខ្ញុំការពៀបានជាមួយមិនមានគៀមបងបាទអូអញ្ចឹងការពៀបាន2ដងហើយបាទការពៀ2ដងហ្មងហើយកាលខ្ញុំប្រកួតបានខ្សែវត្តប្រដំងខ្ញុំវៃមកតង់ជាមួយថៃ2និងកលាករខ្មែរយើង2មានសុវិស្នាមានខ្ញុំហើយថៃមានចេកនួនចេកនួនហើយស្អីគេមួយទៀតអូនសេះសាន់ហ្មងអូខ្ញុំលើកឈ្មោះអូសេះសាវ៉ាងមឹងអូនគាត់លេខគាត់ឈ្មោះគាត់ដែរខ្ញុំបានមកវិញយោបាទតែទៅបានមកខ្ញុំការពារបានពីរដងទៀតហើយឥឡូវមានរដ្ឋាក៏មានគាត់រៀបចំកម្មវិធីថាឲ្យការពារសេវាទេគឺខ្ញុំរីករាយនឹងស្វាគមន៍ទីនេះរីករាយនឹងស្វាគមន៍ទីនេះបាទអត់ស្ដាយទេបងមកបានយំទៅកាលាសេវាអត់ចង់បានមកជຕົកចឹងណាបងចង់ឲ្យថាមានការដណ្ដើមគ្នាទៅវិញទៅមកទៅវិញមកចឹងកាលាគាត់មានចិត្តខាត់ទៅយើងបានមកហើយយើងទុកចោលបានមកទុកចោលរហូតហើយតាមមួយទៀតវាអត់សមមានតម្លៃទៅចឹងណាបងអត់ទៅហោថាខ្សែក្រវ៉ាត់នឹងបានទៅគេលើកក្រោយក៏វាអាចបានមកបងវិញដែរបងហ្នឹងហើយវាអត់នៅមកកន្លែងបាទបាទបាទហើយថាវិការក៏វាទៅតាមដែរតែបងសម្រាប់ការដាក់ខ្សែក្រវ៉ាត់មួយខ្សែហ្នឹងឲ្យដំណើមសម្រាប់បងចិត្តបងហ្មងចង់ឲ្យប៉ះកលាករខ្មែរឬក៏ប៉ះជនជាតិយោមទៅសម្រាប់ខ្ញុំខ្មែរវាអត់សូវចង់ប៉ះប្រហែលតែបបទេគឺល្អមើលបាទល្អមើលយោមខ្មែរក៏បានដែរបាទខ្មែរយើងចង់អស់ហើយប៉ះចង់អស់ហើយហ្មងមានឆ្នាំមានចាញ់បារាបានកលាករបោះទេគាត់មកពូដដើមអញ្ចឹងបាទលឿនអាចនិយាយបានឯក្រេត A ស្រុកខ្មែរបងឲ្យជួបមកគេខ្លះហើយញោមទៅស្រុកខ្មែរខ្ញុំជួបទាំងអស់ហ្មងមកគេខ្លះបងមានបងឡាវចត្រាវ៉ោលុនបញ្ញាយេនណាមិនវិធាញោមទៅលុនបញ្ញាលុនបញ្ញាបាទអត់តែចាំហឺតមួយពីមុនចាំបងប៉ះគ្នាតែតែនៅក្លបបងចាំបងធ្លាប់ជួបកីឡាករខ្មែរយើងច្រើនបងកីឡាកររូបណាដែលបងគិតថាជួចត់ល្វីងដែលទុកស្នាមគេហៅថាអនុសាវរីយ៍ជូនបងបាទសម្រាប់ខ្ញុំមានតែមួយដែលខ្ញុំធ្វើខ្ញុំ